គ្រានោះសេចក្តីសង្ស័យនិងសេចក្តីក្តៅក្រហាយខ្លាយក្រោយ ក៏កើតមានដល់សតិនដ៏មានអាយុថា អាត្មាអញទិញហៅជាឥដ្ឋលាភ លាភមិនមានដល់អាត្មាអញទេ ភាពជាមនុស្សទិញហៅអាត្មាអញបានដោយអាក្រក់ មិនមែនអាត្មាអញបានដោយល្អទេ ដោយហេតុអាត្មាអញបានបួសក្នុងធម្មវិន័យដែលព្រះសាស្តាទ្រង់សម្ដែងដោយប្រពៃយ៉ាងនេះ ហើយមិនអាចដើម្បីប្រព្រឹត្តព្រហ្មចរិយធម៌ឲ្យបរិបូរណ៍បរិសុទ្ធដរាបអស់ជីវិត ព្រោះសេចក្តីសង្ស័យនិងសេចក្តីក្តៅក្រហាយស្ដាយក្រោយនោះឯង សុទិនក៏ទៅជាស្គមប្រកបមានសម្បុរអាក្រក់ កើតជារោគលឿងស្លេកស្លាំង មានខ្លួនរវាមដោយសរសៃ មានចិត្តក្រៀមក្រំត្រមឹងត្រមើយ កើតទុកទុយចិត្តនិងស្ដាយក្រោយចិញ្ជឹកចិញ្ចឹង។ លំដាប់នោះភិក្ខុទាំងឡាយជាសម្លាញ់របស់សុទិនដ៏មានអាយុ បាននិយាយពាក្យនេះនឹងសុទិនដ៏មានអាយុថា អវុសោសុទិន កាលពីដើមលោកមានសម្បុរល្អ មានឥន្ទ្រីពេញលេញ មានសម្បុរមកុដថ្លា មានសម្បុរថ្ងៃស្រស់បោះផូរផង់ល្អ ឥឡូវនេះលោកទៅជាស្គមសៅមង មានសម្បុរអាក្រក់ កើតរោគលឿងស្លេកស្លាំង មានខ្លួនរវាមដោយសរសៃ មានចិត្តក្រៀមក្រំត្រមឹងត្រមើយ កើតទុកទុយចិត្តក្តៅក្រហាយសញ្ជប់ចិញ្ចឹង។ មនាលអវុសោសុទិន លោកមិនសូវត្រេកអរ ហើយចេះតែខំប្រព្រឹត្តព្រហ្មចរិយធម៌ទៅឬទេអ្វី? សុទិនឆ្លើយតបថា ណែលោកដ៏មានអាយុទាំងឡាយ ខ្ញុំមិនមែនមិនត្រេកអរហើយចេះតែខំប្រព្រឹត្តព្រហ្មចរិយធម៌ទេ ខ្ញុំបានធ្វើបាបកម្មគឺសេពមេថនធម៌និងស្រីបុរាណទុតិយិកា។ មនាលអវុសោទាំងឡាយ សេចក្តីសង្ស័យនិងសេចក្តីក្តៅក្រហាយក៏កើតមានដល់ខ្ញុំនោះឯងថា អាត្មាអញពេញហៅជាឥដ្ឋលាភ លាភមិនមានដល់អាត្មាអញទេ ភាពជាមនុស្សពេញហៅថាអាត្មាអញបានដោយអាក្រក់ មិនមែនអាត្មាអញបានដោយល្អទេ ដោយហេតុអាត្មាអញបានបួសក្នុងធម្មវិន័យដែលព្រះសាស្តាទ្រង់សម្ដែងដោយប្រពៃយ៉ាងនេះ ហើយមិនអាចដើម្បីប្រព្រឹត្តព្រហ្មចរិយធម៌ឲ្យបរិបូរណ៍បរិសុទ្ធដរាបអស់ជីវិត។ ភិក្ខុទាំងឡាយជាសម្លាញ់ក៏និយាយថា អវុសោសុទិន លោកបួសក្នុងធម្មវិន័យដែលព្រះដ៏មានព្រះភិក្ខទ្រង់សម្ដែងល្អហើយយ៉ាងនេះ មិនអាចដើម្បីប្រព្រឹត្តព្រហ្មចរិយធម៌ឲ្យបរិបូរណ៍ឲ្យបរិសុទ្ធពេញលេញដរាបអស់ជីវិតបាន ព្រោះមេថនធម៌សេវនកិច្ចណា។ មនាលអវុសោ មេថនធម៌សេវនកិច្ចនោះល្មមឲ្យលោកសង្ស័យ ល្មមឲ្យស្ដាយក្រោយមែន។ មនាលអវុសោ ធម៌ដែលព្រះមានព្រះភិក្ខទ្រង់សម្ដែងឲ្យដោយអនេកបរិយាយ សុទ្ធតែដើម្បីឲ្យប្រសចារាគៈ មិនមែនសម្ដែងដើម្បីឲ្យប្រកបដោយរាគៈទេ។ ធម៌ដែលព្រះអង្គសម្ដែងហើយដើម្បីប្រសចាកិលេសជាគ្រឿងប្រកប មិនមែនសម្ដែងតម្រូវទៅរកកិលេសជាគ្រឿងប្រកបទេ។ ធម៌ដែលព្រះអង្គសម្ដែងហើយដើម្បីមិនឲ្យប្រកាន់មម មិនមែនដើម្បីសម្ដែងឲ្យប្រកាន់មមទេ ក្រែងដូច្នោះមិនមែនឬ? តែអវសោ ត្រង់ធម៌ដែលព្រះដ៏មានព្រះភិក្ខទ្រង់សម្ដែងហើយដើម្បីប្រសចារាគៈ លោកត្រឡប់ជាយល់ក្នុងធម៌នោះថាប្រកបដោយរាគៈទៅវិញ។ ត្រង់ធម៌ដែលព្រះដ៏មានព្រះភិក្ខទ្រង់សម្ដែងហើយដើម្បីមិនឲ្យប្រកាន់មម លោកទៅជាចូលចិត្តថាឲ្យប្រកាន់មមវិញ។ មនាលអវុសោ ធម៌ដែលព្រះដ៏មានព្រះភិក្ខទ្រង់សម្ដែងហើយដោយអនេកបរិយាយដើម្បីប្រសិជ្ជរាគៈ ធម៌ដែលព្រះដ៏មានព្រះភិក្ខទ្រង់សម្ដែងហើយដើម្បីញោមញីនៅសេចក្តីស្រវឹង ដើម្បីកម្ចាត់បងនៅសេចក្តីស្រីឃ្លានក្នុងកាម ដើម្បីដកចេញនៅសេចក្តីអាឡោះអាល័យក្នុងកាម ដើម្បីផ្ដាច់បងនៅវត្តដាក់ ដើម្បីអស់ទៅនៃតណ្ហា ដើម្បីគ្មានរាគៈ ដើម្បីនិរោធ ដើម្បីព្រះនិព្វាន ក្រែងដូច្នេះមិនមែនឬ? មនាលអវុសោ កិរិយាលះបង់នៅកាមទាំងឡាយ ព្រះដ៏មានព្រះភិក្ខទ្រង់សម្ដែងហើយ ការកំណត់ដឹងនៅសេចក្តីសម្គាល់ក្នុងកាម ព្រះអង្គក៏បានសម្ដែងហើយ កិរិយាកំចាត់បងនៅសេចក្តីស្រីឃ្លានក្នុងកាម ព្រះអង្គក៏បានសម្ដែងហើយ កិរិយាដកចេញនៅសេចក្តីត្រេះរិះក្នុងកាមទាំងឡាយ ក៏ព្រះអង្គបានសម្ដែងហើយ កិរិយាចូលទៅរងាប់នៅសេចក្តីក្រហល់ក្រហាយអន្ទះអន្ទិញក្នុងកាមទាំងឡាយ ក៏ព្រះអង្គបានសម្ដែងហើយដោយអនេកបរិយាយយ៉ាងនេះ មិនមែនឬ? មនាលអវុសោ កម្មដ៏លិមុរបស់លោកនេះ មិនមែននាំឲ្យកើតសេចក្តីជ្រះថ្លាដោយជនទាំងឡាយដែលមិនទាន់ជ្រះថ្លានោះទេ មិនមែនដឹកនាំជនដែលជ្រះថ្លាហើយឲ្យរឹងរិតតែជ្រះថ្លាឡើងទេ។ មនាលអវុសោ កម្មដ៏លិមុរបស់លោកនេះ រមែងដឹកនាំសេចក្តីមិនជ្រះថ្លាឲ្យកើតមានដល់ជនទាំងឡាយដែលមិនទាន់ជ្រះថ្លានៅឡើយ ដឹកនាំជនទាំងឡាយខ្លះដែលជ្រះថ្លាហើយឲ្យទាស់ចិត្តគំនិតទៅវិញទេតា។ លំដាប់នោះភិក្ខុទាំងនោះក៏តេះដៀលសុទិនដ៏មានអាយុដោយអនេកបរិយាយ ហើយនាំគ្នាក្រាបទូលនៅសេចក្តីនោះចំពោះព្រះដ៏មានព្រះភា ព្រោះរឿងនេះ ព្រោះដំណើរនេះ ព្រះដ៏មានព្រះភាឲ្យប្រជុំភិក្ខុសង្ឃ ហើយត្រាស់សួរសុទិនដ៏មានអាយុកាលនោះថា ណែសុទិន ឮថាអ្នកឯងសេពមេថុនធម៌និងនាងបុរាណទុតិយកម្មពិតមែនឬ? សុទិនក្រាបទូលថា សូមទានពិតមែន។ ព្រះសម្ពុទ្ធដ៏មានព្រះភាទ្រង់តេះដៀលថា ណែមុខបរោះ បាបកម្មដែលអ្នកឯងធ្វើនេះមិនសមគួរ មិនត្រូវទំនង មិនត្រូវបែប មិនមែនជារបស់សាមណៈ មិនក៏បី មិនគួរធ្វើទេ ណែមុខបរោះ គួរបើដែរអ្នកឯងបួសក្នុងធម្មវិន័យដែលតថាគតសម្ដែងហើយដោយប្រពៃយ៉ាងនេះ ត្រឡាំងទៅជាប្រព្រឹត្តព្រហ្មចរិយធម៌ឲ្យបរិសុទ្ធពេញលេញដរាបអស់ជីវិតមិនកើត។ ណែមុខបរោះ ធម៌ដែលតថាគតសម្ដែងហើយដោយអនេកបរិយាយ សុទ្ធតែដើម្បីប្រសច្ចរាគៈ មិនមែនដើម្បីប្រកបរាគៈទេ។ ធម៌ដែលតថាគតសម្ដែងហើយដើម្បីឲ្យប្រសច្ចរាគៈជាគ្រឿងប្រកប មិនមែនសម្ដែងដើម្បីតម្រូវទៅរកកិលេសជាគ្រឿងប្រកបទេ។ ធម៌ដែលតថាគតសម្ដែងហើយដើម្បីមិនឲ្យប្រកាន់មម មិនមែនសម្ដែងដើម្បីឲ្យប្រកាន់មមទេ មិនមែនឬ? មនាលមុខបរោះ ត្រង់ធម៌ដែលតថាគតសម្ដែងហើយដើម្បីឲ្យប្រសច្ចរាគៈ អ្នកឯងត្រឡប់ចូលចិត្តក្នុងធម៌នោះថាឲ្យប្រកបដោយរាគៈវិញ។ ត្រង់ធម៌ដែលតថាគតសម្ដែងហើយដើម្បីឲ្យប្រសច្ចកិលេសជាគ្រឿងប្រកប អ្នកឯងត្រឡប់ជាចូលចិត្តថាឲ្យប្រកបដោយកិលេសជាគ្រឿងប្រកបវិញ។ ត្រង់ធម៌ដែលតថាគតសម្ដែងហើយដើម្បីមិនឲ្យប្រកាន់មម អ្នកឯងត្រឡប់ទៅជាចូលចិត្តថាឲ្យប្រកាន់មមវិញ។ ណែមុខបរោះ ធម៌ដែលតថាគតសម្ដែងហើយដោយអនេកបរិយាយដើម្បីឲ្យប្រសច្ចរាគៈ ធម៌ដែលតថាគតសម្ដែងហើយដើម្បីញោមញីនៅសេចក្តីស្រវឹង ដើម្បីកម្ចាត់បងនៅសេចក្តីស្រេកឃ្លានក្នុងកាម ដើម្បីដកចេញនៅសេចក្តីអាល័យក្នុងកាម ដើម្បីផ្ដាច់បងនៅវត្តដាក់ ដើម្បីអស់ទៅនៃតណ្ហា ដើម្បីប្រសច្ចៈតម្រេក ដើម្បីរំលត់ ដើម្បីព្រះនិព្វាន មិនមែនឬ? ណែមុខបរោះ កិរិយាលះបង់នៅកាមទាំងឡាយតថាគតបានសម្ដែងហើយ ការកំណត់ដឹងនៅសេចក្តីសម្គាល់ក្នុងកាមទាំងឡាយតថាគតសម្ដែងហើយ កិរិយាកំចាត់បងនៅសេចក្តីស្រេកឃ្លានក្នុងកាមទាំងឡាយតថាគតបានសម្ដែងហើយ កិរិយាដកចេញនៅសេចក្តីត្រេះរិះក្នុងកាមទាំងឡាយតថាគតបានសម្ដែងហើយ កិរិយាចូលទៅរងាប់នៅសេចក្តីក្តៅក្រហាយក្នុងកាមទាំងឡាយតថាគតបានសម្ដែងហើយដោយអនេកបរិយាយ មិនមែនឬ? មនាលមុខបរោះ អ្នកឯងដាក់អង្គជាតិទៅក្នុងមាត់អាសេរពឹសជាសត្វមានពឹសឃ្លាវខ្លា ប្រសើរជាងអ្នកឯងដាក់អង្គជាតិទៅក្នុងអង្គជាតិរបស់មេតុក្រាម មិនប្រសើរឡើយ។ មុខបរោះ អ្នកឯងដាក់អង្គជាតិចូលទៅក្នុងពោះវែកប្រសើរជាងអង្គជាតិដែលអ្នកឯងដាក់ទៅក្នុងអង្គជាតិរបស់មេតុក្រាម មិនប្រសើរឡើយ។ មុខបរោះ អ្នកឯងដាក់អង្គជាតិទៅក្នុងគំនររងើកភ្លើងដែលឆេះភ្លឺច្រាលរន្ទាល ប្រសើរជាងអង្គជាតិដែលអ្នកដាក់ទៅក្នុងអង្គជាតិរបស់មេតុក្រាម មិនប្រសើរឡើយ។ ហេតុអ្វីបានជាតថាគតពោលដូច្នោះ? មុខបរោះ ព្រោះថាមនុស្សដែលដាក់អង្គជាតិទៅក្នុងគំនររងើកភ្លើង គ្រាន់តែដល់នៅសេចក្តីស្លាប់ ឬដល់នៅសេចក្តីទុក្ខប្រហែលនឹងស្លាប់ប៉ុណ្ណោះ ឯនឹងបានទម្លាយរាងកាយស្លាប់ហើយ ទៅកើតក្នុងតិរិឆានកំណើត ប្រែត អសុរកាយ នរក ព្រោះបច្ច័យដែលដាក់អង្គជាតិទៅក្នុងគំនររងើកភ្លើងនោះក៏ទេ។ ណែមុខបរោះ ចំណែកខាងភិក្ខុដែលដាក់អង្គជាតិទៅក្នុងអង្គជាតិរបស់មេតុក្រាមនោះ តែទំនេររាងកាយហើយត្រូវទៅកើតក្នុងតិរិឆានកំណើត ប្រែត អសុរកាយ នរក។ មនាលមុខបរោះ ការបកម្មទាំងនោះសុទ្ធតែជាកម្មប្រកបដោយទោសធំយ៉ាងនេះ អ្នកឯងនៅតែប្រព្រឹត្តធ្វើនៅអសុធម្ម ជាធម៌របស់អ្នកស្រុក ជាធម៌របស់មនុស្សថោកថយ អាក្រក់ មានកិច្ចដោយទឹកជាទីបំផុត ជាធម៌លាក់លៀម ជាធម៌របស់ជនពីរនាក់តែងប្រជុំធ្វើតាមតែប្រទេសនោះ។ មុខបរោះ ក្នុងសាសនានេះមានតែអ្នកឯងហើយជាអ្នកធ្វើអកុសល ខាងដើមនៃអកុសលទាំងឡាយមានប្រមាណច្រើន ហៅថាជាអ្នកផ្ដើមធ្វើមុនគេ។ មនាលមុខបរោះ កម្មដ៏លិមុរបស់អ្នកឯងនេះ មិនបណ្ដាលឲ្យកើតសេចក្តីជ្រះថ្លាដល់ជនទាំងឡាយដែលមិនតន់ជ្រះថ្លាឡើយ។ មិនមែនដឹកនាំជនដែលជ្រះថ្លាហើយឲ្យរឹងរិតតែជ្រះថ្លាថែមឡើងទៀតទេមនាលមុខបរោះកម្មដ៏ល្មមរបស់អ្នកឯងនេះរមែងបណ្ដាលឲ្យកើតសេចក្តីមិនជ្រះថ្លាដល់ជនទាំងឡាយដែលមិនទាន់ជ្រះថ្លានៅឡើយដឹកនាំជនទាំងឡាយខ្លះដែលជ្រះថ្លាហើយឲ្យត្រឡប់ទាស់ចិត្តគំនិតទៅវិញគ្រានោះព្រះដ៏មានព្រះភាទ្រង់តែដៀលសុទិនដ៏មានអាយុដោយអនេកបរិយាយហើយទ្រង់សម្ដែងនៅទោសនៃការចិញ្ចឹមក្រថែទាំរក្សាក្រប្រាថ្នាច្រើនមិនសន្តោសច្រឡូកច្រឡំដោយពួកគណៈនិងសេចក្តីខ្ជិលច្រអូសទើបទ្រង់សម្ដែងដោយអនេកបរិយាយនៅគុណនៃការដែលគេចិញ្ចឹមងាយការដែលគេថែទាំរក្សាងាយប្រាថ្នាតិចសន្តោសចិត្តផូរផង់ការកំចាត់បងនៅកិលេសការនាំឲ្យកើតសេចក្តីជ្រះថ្លាការមិនសន្សំនិងការប្រារព្ធព្យាយាមហើយទ្រង់សម្ដែងធម្មិកថាដ៏ល្មមសមគួរដល់សិក្ខាបទនោះដល់សង្វរៈនោះចំពោះភិក្ខុទាំងឡាយហើយហៅភិក្ខុទាំងឡាយមកមានព្រះពុទ្ធដីកាថាមនាលភិក្ខុទាំងឡាយបើដូច្នោះតថាគតនឹងបញ្ញត្តិសិក្ខាបទដល់ភិក្ខុទាំងឡាយព្រោះអាស្រ័យអំណាចប្រយោជន៍10យ៉ាងគឺដើម្បីសេចក្តីល្អដល់សង្ឃមួយដើម្បីនៅសប្បាយដល់សង្ឃមួយដើម្បីសង្កត់សង្កិននៅបុគ្គលទាំងឡាយដែលមិនអៀនខ្មាស់មួយដើម្បីនៅជាសុខស្រួលដល់ភិក្ខុទាំងឡាយដែលមានសិលជាទីស្រឡាញ់មួយដើម្បីរារាំងអាសវៈធម៌ទាំងឡាយក្នុងបច្ចុប្បន្នមួយដើម្បីកម្ចាត់បងនៅអាសវៈធម៌ទាំងឡាយក្នុងបរលោកមួយដើម្បីញ៉ាំងបុគ្គលទាំងឡាយដែលមិនទាន់ជ្រះថ្លាឲ្យជ្រះថ្លាឡើងមួយដើម្បីញ៉ាំងបុគ្គលទាំងឡាយដែលជ្រះថ្លាហើយឲ្យរឹងរិតតែជ្រះថ្លាឡើងមួយដើម្បីឲ្យតម្កល់នៅមុំនៃព្រះសទ្ធំមួយដើម្បីអនុគ្រោះដល់ព្រះវិន័យមួយមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយត្រូវសម្ដែងនៅសិក្ខាបទនេះដូចនេះថាភិក្ខុណាមួយសេពមេថុនធម៌ភិក្ខុនោះត្រូវអាបត្តិបរាជិករោគសង្វាគ្មានសិក្ខាបទនេះព្រះដ៏មានព្រះភាទ្រង់បញ្ញត្តិហើយចំពោះភិក្ខុទាំងឡាយដោយប្រការយ៉ាងនេះវរៈពោលអំពីរឿងសុទិនភិក្ខុចប់សម័យនោះមានភិក្ខុមួយរូបប្រឡំលួងមេស្វាដោយអាមិសៈក្នុងព្រៃមហាវ័នទីក្រុងវេសាលីហើយសេពមេថុនធម៌និងមេស្វានោះលំដាប់នោះភិក្ខុស្លៀកស្បង់ប្រដាប់ដោយបាតនិងចីវរហើយចូលទៅកាន់ក្រុងវេសាលីដើម្បីបិណ្ឌបាតក្នុងវេលាព្រឹកព្រហៀមក្នុងសម័យនោះភិក្ខុទាំងឡាយច្រើនរូបដើរទៅកាន់សេនាសនចរិកក៏នាំគ្នាចូលទៅត្រង់កន្លែងដែលភិក្ខុនោះនៅមេស្វានោះបានឃើញភិក្ខុទាំងអំបាលនោះមកអំពីចម្ងាយក៏ចូលទៅត្រង់កន្លែងដែលភិក្ខុទាំងនោះនៅលុះចូលទៅដល់ហើយក៏សម្ដែងអាការៈធ្វើចង្កេះឲ្យញាក់ញ័រផងធ្វើកន្ទុយឲ្យកម្រើកផងពើងចង្កេះផងបានធ្វើនៅនិមិត្តផងអំពីខាងមុខភិក្ខុទាំងឡាយនោះគ្រានោះភិក្ខុទាំងនោះមានសេចក្តីត្រេះរិះយល់ឃើញថាភិក្ខុនេះសេពមេថុនធម៌និងមេស្វានេះដោយពិតឥតមានសង្ស័យទើបនាំគ្នាពួនចាំខ្លំមើលក្នុងទីកំបាំងមួយលំដាប់នោះភិក្ខុនោះដើរទៅបិណ្ឌបាតក្នុងក្រុងវេសាលីបានបិណ្ឌបាតហើយត្រឡប់មកវិញគ្រានោះមេស្វានោះក៏ចូលទៅត្រង់កន្លែងដែលភិក្ខុនោះនៅលំដាប់នោះភិក្ខុនោះឆាន់បិណ្ឌបាតនោះមួយចំណែកបានឲ្យដល់មេស្វាមួយចំណែកគ្រានោះមេស្វាស៊ីអាហារបិណ្ឌបាតនោះហើយក៏ពឹងចង្កេះចំពោះទៅភិក្ខុនោះលំដាប់នោះភិក្ខុនោះក៏សែបមេថុនធម៌និងមេស្វានោះទើបភិក្ខុទាំងឡាយនោះបានពោលពាក្យនេះនឹងភិក្ខុនោះថាអវុសោសិក្ខាបទព្រះដ៏មានព្រះភាគទ្រង់បញ្ញត្តិហើយមិនមែនឬណែអវុសោហេតុអ្វីក៏បានជាអ្នកសែបមេថុនធម៌និងមេស្វានេះភិក្ខុនោះឆ្លើយថាណែអវុសោទាំងឡាយសិក្ខាបទព្រះដ៏មានព្រះភាគទ្រង់បញ្ញត្តិពិតមែនហើយតែសិក្ខាបទនេះទ្រង់បញ្ញត្តិចំពោះតែស្រីមនុស្សមិនមែនបញ្ញត្តិចំពោះសត្វតិរិឆានីទេភិក្ខុទាំងនោះពោលថាណែអវុសោសិក្ខាបទដែលព្រះអង្គបញ្ញត្តិចំពោះស្រីមនុស្សក៏ដូចសត្វតិរិឆានីដែរមិនមែនឬណែអវុសោអំពើអាក្រក់ដែលអ្នកធ្វើនេះជាអំពើមិនសមគួរមិនត្រូវទំនងមិនត្រូវបែបមិនមែនជារបស់សាមណៈមិនគប្បីមិនគួរធ្វើទេណែអវុសោគួរបើដែរអ្នកឯងបួសក្នុងធម្មវិន័យដែលព្រះដ៏មានព្រះភាទ្រង់សម្ដែងល្អហើយយ៉ាងនេះត្រឡាំង។ ទៅជាប្រព្រឹត្តព្រហ្មចរិយធម៌ឲ្យបរិសុទ្ធពេញលេញដល់រាបអស់ជីវិតមិនកើតណែអាវុសោធម៌ដែលព្រះដ៏មានព្រះភាទ្រង់សម្ដែងហើយដើម្បីឲ្យប្រាសចាករាគៈមិនមែនដើម្បីប្រកបដោយរាគៈទេកិរិយារងាប់នៅសេចក្តីក្តៅក្រហាយអន្ទះអន្ទែងក្នុងកាមទាំងឡាយព្រះអង្គទ្រង់សម្ដែងហើយដោយអនេកបរិយាយមិនមែនឬមនាលអាវុសោអំពើអាក្រក់ដែលអ្នកធ្វើនេះមិនមែននាំឲ្យកើតសេចក្តីជ្រះថ្លាដល់ជនទាំងឡាយដែលមិនទាន់ជ្រះថ្លាទេមិនមែនដឹកនាំជនទាំងឡាយដែលជ្រះថ្លាហើយឲ្យរឹងរិតតែជ្រះថ្លាថែមទៀតទេណែអាវុសោអំពើអាក្រក់ដែលអ្នកធ្វើនេះរមែងនាំឲ្យកើតសេចក្តីមិនជ្រះថ្លាដល់ជនទាំងឡាយដែលមិនទាន់ជ្រះថ្លាដឹកនាំជនទាំងឡាយខ្លះដែលជ្រះថ្លាហើយឲ្យបាត់ជ្រះថ្លាទៅវិញគ្រានោះភិក្ខុទាំងនោះក៏តែដេភិក្ខុនោះដោយបរិយាយច្រើនហើយនាំគ្នាក្រាបទូលសេចក្តីនោះចំពោះព្រះដ៏មានព្រះភាព្រមនិទាននេះដំណើរនេះព្រះដ៏មានព្រះភាទ្រង់ប្រជុំភិក្ខុសង្ឃហើយត្រាស់សួរភិក្ខុនោះក្នុងវេលានោះថាមនាលភិក្ខុឮថាអ្នកឯងសេពមេធនធមនិងមេស្វាពិតមែនឬភិក្ខុនោះក្រាបទូលថាសូមទានពិតមែនព្រះពុទ្ធដ៏មានព្រះភាទ្រង់តែដៀលថាណែមុខបរោះអំពើអាក្រក់ដែលអ្នកឯងធ្វើនេះជាអំពើមិនសមគួរមិនត្រូវទំនងមិនត្រូវបែបមិនមែនជារបស់សាមណៈមិនក៏បីមិនគួរធ្វើទេណែមុខបរោះគួរបើដែរអ្នកឯងបួសក្នុងធម្មវិន័យដែលតថាគតសម្ដែងហើយដោយល្អយ៉ាងនេះត្រឡាំងទៅជាប្រព្រឹត្តព្រហ្មចរិយធម៌ឲ្យបរិសុទ្ធពេញលេញដល់រាបអស់ជីវិតមិនកើតណែមុខបរោះធម៌ដែលតថាគតសម្ដែងហើយដើម្បីប្រាសចាករាគៈមិនមែនដើម្បីប្រកបរាគៈទេកិរិយារងាប់នៅសេចក្តីក្តៅក្រហាយអន្ទះអន្ទែងក្នុងកាមទាំងឡាយតថាគតសម្ដែងហើយដោយអនេកបរិយាយណែមុខបរោះអ្នកឯងដាក់អង្គជាតិទៅក្នុងមាត់អាសេរពឹសមានពឹសដ៏ឃ្លាវខ្លាប្រសើរជាងអ្នកឯងដាក់អង្គជាតិទៅក្នុងអង្គជាតិរបស់មេស្វាមិនប្រសើរសោះឡើយមនាលមុខបរោះអ្នកឯងដាក់អង្គជាតិទៅក្នុងមាត់ពស់វែកប្រសើរជាងដែលអ្នកឯងដាក់អង្គជាតិទៅក្នុងអង្គជាតិរបស់មេស្វានោះពុំប្រសើរសោះឡើយមនាលមុខបរោះសូវអ្នកឯងដាក់អង្គជាតិទៅក្នុងគំនររងើកភ្លើងក្តៅដែលកំពុងឆេះសន្ធោសន្ធៅមានអណ្ដាតភ្លើងដ៏រុងរឿងវិញប្រសើរជាងឯអង្គជាតិអ្នកឯងដាក់ទៅក្នុងអង្គជាតិរបស់មេស្វានោះពុំប្រសើរឡើយពាក្យដែលតថាគតពោលនោះព្រោះហេតុអ្វីមនាលមុខបរោះព្រោះថាទោះបីបុគ្គលដល់នៅសេចក្តីស្លាប់ឬសេចក្តីទុក្ខស្ទើរនឹងស្លាប់ដោយហេតុដែលដាក់នៅអង្គជាតិទៅក្នុងមាត់ពោះវែកជាដើមនោះក៏ដោយបុគ្គលនោះលុះរំលងខណ្ឌនឹងបានចូលទៅកាន់តិរិឆានកំណើតប្រែតអសុរកាយនរកប្រោះតែដាក់អង្គជាតិទៅក្នុងមាត់ពោះវែកជាដើមនោះក៏ទេមនាលមុខបរោះឯភិក្ខុនោះលុះរំលងខណ្ឌក៏រមែងទៅកាន់តិរិឆានកំណើតប្រែតអសុរកាយនរកព្រោះហេតុដែលដាក់អង្គជាតិទៅក្នុងអង្គជាតិមេស្វានោះឯងមនាលមុខបរោះការបើកម្មនោះមានទោសធ្ងន់ដល់ម្លោះហើយអ្នកឯងមិនគូបើហ៊ានសេពមេធនធមជាធម៌របស់អ្នកស្រុកជាធម៌របស់មនុស្សថោកទាបក្រាស់ដោយអំពើអាក្រក់មានកិច្ចដោយតិចជាទីបំផុតរបស់ជនមានគូស្រករជាធម៌លាក់លៀមដែលគេត្រូវរួបរួមគ្នាតែពីរនាក់នោះសោះមនាលមុខបរោះអំពើដែលអ្នកឯងធ្វើនោះមិនប្រព្រឹត្តទៅដើម្បីសេចក្តីជ្រះថ្លាដោយជនទាំងឡាយដែលមិនទាន់ជ្រះថ្លាមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយក៏បីសម្ដែងសិក្ខាបទនេះយ៉ាងនេះថាភិក្ខុណាមួយសេពមេធនធមដោយហើយទៅសំបីនឹងសត្វតិរិឆានីភិក្ខុនោះត្រូវអាបត្តិបរាជិករកសង្វាស់គ្មានព្រះដ៏មានព្រះភាទ្រង់បញ្ញត្តិសិក្ខាបទនេះចំពោះភិក្ខុទាំងឡាយដោយហេតុយ៉ាងនេះឯងនិទានមេស្វាចប់សម័យនោះពួកភិក្ខុវជ្ជីនៅក្នុងក្រុងវេសាលីជាច្រើនរូបនាំគ្នាឆាន់ឆ្អែតហើយសឹងស្កប់ស្កល់ហើយស្រង់ទឹកហើយឆាន់ហើយសឹងស្កប់ស្កល់ហើយស្រង់ទឹកអត់បានធ្វើទុកក្នុងចិត្តដោយឧបាយប្រាជ្ញាឡើយមិនបានពោលាសិក្ខាមិនបានធ្វើឲ្យជាច្បាស់នៅភារៈជាអ្នកមានកម្លាំងថយគឺមិនសឹកសិនហើយសេពមេធនធមលុះសម័យតមកខាងក្រោយភិក្ខុទាំងនោះប្រទះសេចក្តីប្រត់ប្រាស់ចាក់ញាតខ្លះប្រទះសេចក្តីវិនាសចាក់ភពៈខ្លះ ប្រទះរោគមកបៀតបៀនខ្លះក៏នាំគ្នាចូលទៅរកព្រះអានន្ទដ៏មានអាយុហើយពោលពាក្យយ៉ាងនេះថាបបិទ្ធព្រះអានន្ទដ៏ចម្រើនយើងខ្ញុំទាំងឡាយមិនមែនជាអ្នកតេដៀព្រះពុទ្ធតេដៀព្រះធម៌តេដៀព្រះសង្ឃទេបបិទ្ធព្រះអានន្ទដ៏ចម្រើនយើងខ្ញុំទាំងឡាយជាអ្នកតេដៀខ្លួនឯងមិនតេដៀអ្នកដទៃទេយើងខ្ញុំទាំងឡាយបានមកបួសក្នុងធម្មវិន័យដែលព្រះដ៏មានព្រះភាគទ្រង់ត្រាស់សម្ដែងហើយដោយប្រពៃយ៉ាងនេះក៏ទៅជាប្រព្រឹត្តព្រហ្មចរិយធម៌ឲ្យបរិសុទ្ធឲ្យបរិបូរណ៍អស់មួយជីវិតមិនកើតយើងខ្ញុំទាំងឡាយហៅពេញជាមនុស្សឥតសំណាងវាសនាយើងខ្ញុំពេញជាមនុស្សឥតបុណ្យបបិទ្ធព្រះអានន្ទដោយចម្រើនបើប្រសិនជាយើងខ្ញុំបាននៅបព្វជិបាននៅឧបសម្បទាក្នុងសំណាក់ព្រះដ៏មានព្រះភាគឥឡូវនេះទៀតនោះយើងខ្ញុំគង់នឹងបានឃើញនៅកុសលធម៌ទាំងឡាយនិងខំប្រឹងប្រកបជាយាមជាគ្រឿងញ៉ាំងធម៌ទាំងឡាយដែលជាចំណែកនៃពោធិញ្ញាណឲ្យចម្រើនអស់រាត្រីមុននិងរាត្រីក្រោយគឺបឋមយាមនិងមជ្ឈមយាមក្នុងកាលឥឡូវនេះឯងបបិទ្ធព្រះអានន្ទដ៏ចម្រើនយើងខ្ញុំសូមអង្វរសូមលោកម្ចាស់នាំសេចក្តីនេះទៅក្រាបទូលព្រះដ៏មានព្រះភាគឲ្យទានផងព្រះអានន្ទដ៏មានអាយុក៏ទទួលពាក្យរបស់ពួកភិក្ខុវជីបុត្រអ្នកក្រុងវេសាលីថាអើអាវុសោហើយចូលទៅកាន់ទីដែលព្រះដ៏មានព្រះភាគគង់លុះចូលទៅដល់ហើយក៏ក្រាបទូលសេចក្តីនោះចំពោះព្រះដ៏មានព្រះភាគព្រះអង្គទ្រង់ត្រាស់ថាមនាលអានន្ទតថាគតក៏បីដកសិក្ខាបទឈ្មោះបរាជិកដែលតថាគតបានបញ្ញត្តិហើយដល់សាវកទាំងឡាយព្រោះហេតុនៃជនអ្នកនៅក្នុងដែនវជីទាំងឡាយក្តីព្រោះហេតុនៃវជីបុត្រភិក្ខុទាំងឡាយក្តីដោយអំពើណាអំពើនោះមិនមែនជាហេតុមិនមែនជាឱកាសឡើយព្រោះនិទាននេះដំណើរនេះទើបព្រះដ៏មានព្រះភាគជាម្ចាស់ទ្រង់សម្ដែងធម្មិកថាហើយត្រាស់ហៅភិក្ខុទាំងឡាយមកហើយមានព្រះពុទ្ធដីកាថាមនាលភិក្ខុទាំងឡាយភិក្ខុណាមួយមិនពោលលាសិក្ខាមិនប្រកាសខ្លួនជាអ្នកមានកម្លាំងថយហើយសែបមេធនធមបើភិក្ខុនោះមកសូមឧបសម្បទានឹងសង្ឃទៀតសង្ឃមិនត្រូវឲ្យឧបសម្បទាឡើយមនាលភិក្ខុទាំងឡាយបើភិក្ខុណាមួយពោលលាសិក្ខាហើយប្រកាសខ្លួនជាអ្នកមានកម្លាំងថយហើយសែបមេធនធមបើភិក្ខុនោះសូមបួសទៀតសង្ឃក៏បីឲ្យឧបសម្បទាចុះមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយក៏បីសម្ដែងសិក្ខាបទនេះយ៉ាងនេះថាភិក្ខុណាមួយដល់ព្រមដោយសិក្ខានិងសាជីវៈដែលតថាគតបញ្ញត្តិហើយសម្រាប់ភិក្ខុទាំងឡាយហើយមិនពោលលាសិក្ខាមិនធ្វើឲ្យជឿច្បាស់នៅភរៈជាអ្នកមានកម្លាំងថយហើយសែបមេធនធមដែលហើយទៅសំបីតែនឹងសត្វតិរិឆានីភិក្ខុនោះត្រូវអាបត្តិបរាជិករកសង្វាស់គ្មានត្រង់ពាក្យថាណាមួយអធិប្បាយថាភិក្ខុជាថេរៈក្តីភិក្ខុពួកថ្មីក្តីភិក្ខុកណ្ដាលក្តីឯណាគឺថាតាមតែភិក្ខុរូបណាដែលប្រកបក្នុងកម្មយ៉ាងណាមានជាតិយ៉ាងណាមានឈ្មោះយ៉ាងណាមានកោដយ៉ាងណាមានប្រក្រតីយ៉ាងណាមានគ្រឿងនៅយ៉ាងណាមានគោចរយ៉ាងណាក៏ដោយភិក្ខុនេះតថាគតហៅថាភិក្ខុណាមួយត្រង់ពាក្យថាភិក្ខុមានវិគ្រោះថាសមណៈណាជាអ្នកសូមសមណៈនោះហៅថាភិក្ខុសមណៈណាចូលទៅអាស្រ័យនៅភឹក្ខាចរិយវត្តសមណៈនោះហៅថាភិក្ខុជនណាដែលទ្រទ្រង់សម្ពុតដែលគេកាត់ហើយជននោះហៅថាភិក្ខុជនណាដែលហៅថាភិក្ខុព្រោះហេតុវោហាបញ្ញត្តិថាសមណៈហៅថាភិក្ខុព្រោះបានប្រាជ្ញាខ្លួនហៅថាភិក្ខុព្រោះសម្រេចជាអេហេភិក្ខុហៅថាភិក្ខុព្រោះបានឧបសម្បទាដោយសារណគម3ហៅថាភិក្ខុព្រោះហេតុជាអ្នកចម្រើនហៅថាភិក្ខុព្រោះមានសារធម៌ហៅថាភិក្ខុព្រោះជាអ្នកសិក្សាហៅថាភិក្ខុព្រោះមិនបាច់សិក្សាហៅថាភិក្ខុព្រោះបានឧបសម្បទាដោយញ្ញតិចតតកម្មវាចាដ៏សមគួរដល់ហេតុដែលមិនមានសេចក្តីអន្តរាយដោយសង្ឃដែលបានព្រមព្រៀងហើយបណ្ដាភិក្ខុទាំងនោះភិក្ខុណាដែលបានឧបសម្បទាដោយញ្ញតិចតតកម្មវាចាដ៏សមគួរដល់ហេតុដែលមិនមានវិបត្តិកម្រើកដោយសង្ឃដែលព្រមព្រៀងហើយភិក្ខុនោះតថាគតសំដៅយកក្នុងអត្ថនេះត្រង់ពាក្យថាសិក្ខាសំដៅត្រង់សិក្ខា3គឺអធិសីលសិក្ខា1អធិចិត្តសិក្ខា1 អធិបញ្ញាសិក្ខាមួយ។ បណ្ដាសិក្ខាទាំង3នោះ សិក្ខាណាដែលហៅថាអធិសីលសិក្ខា សិក្ខានេះតថាគតសំដៅយកក្នុងទីនេះ។ ត្រង់ពាក្យថាសាជីវៈ គឺសិក្ខាបទណាដែលព្រះដ៏មានព្រះភាគទ្រង់បញ្ញត្តិហើយ សិក្ខាបទដែលព្រះដ៏មានព្រះភាគបានបញ្ញត្តិហើយនោះ ហៅថាសាជីវៈ។ ភិក្ខុដែលសិក្សាក្នុងសិក្ខាបទហៅថាសាជីវៈ តថាគតហៅថាអ្នកដ៏ព្រមដោយសាជីវៈដោយហេតុនោះឯង។ ត្រង់ពាក្យថាមិនពលសិក្ខា មិនធ្វើឲ្យជាច្បាស់នៅភិរិជាអ្នកមានកម្លាំងថយ មានព្រះពុទ្ធភាសិតថា មនាលភិក្ខុទាំងឡាយ កិរិយាដែលភិក្ខុគ្រាន់តែធ្វើឲ្យជាច្បាស់នៅភាវៈជាអ្នកមានកម្លាំងថយ ប៉ុន្តែសិក្ខាហៅថាភិក្ខុមិនទាន់បានពោលានៅឡើយក៏បាន ភិក្ខុមិនទាន់ពោលានៅឡើយក៏មាន។ មនាលភិក្ខុទាំងឡាយ កិរិយាដែលភិក្ខុបានធ្វើឲ្យជាច្បាស់នៅភាវៈជាអ្នកមានកម្លាំងថយហើយ សិក្ខាហៅថាភិក្ខុបានពោលាហើយក៏មាន។ មនាលភិក្ខុទាំងឡាយ កិរិយាដែលភិក្ខុគ្រាន់តែធ្វើឲ្យជាច្បាស់នៅភាវៈជាអ្នកមានកម្លាំងថយ ប៉ុន្តែសិក្ខាហៅថាភិក្ខុមិនទាន់បានពោលានៅឡើយ នោះតើដូចម្ដេច? មនាលភិក្ខុទាំងឡាយ ភិក្ខុក្នុងសាសនានេះអបសុកមិនរីករាយ ចង់ដើម្បីឲ្យឃ្លាតផុតចាកភេទជាសមណៈ នឿយណាយធុញទ្រាន់ ខ្ពើមរអើមនឹងភាពខ្លួនជាភិក្ខុ ប្រាថ្នាភាពជាឧបាសក ប្រាថ្នាភាពជាអ្នករក្សាអារាម ប្រាថ្នាភាពជាសាមណេរ ប្រាថ្នាភាពជាទេរថី ប្រាថ្នាភាពជាទេរថីសាវក ប្រាថ្នាភាពជាខ្លួន ប្រាថ្នាភាពនៃខ្លួនមិនមែនជាសាមណៈ ប្រាថ្នាភាពនៃខ្លួនមិនមែនជាសក្យបុត្រ ក៏និយាយឲ្យអ្នកដទៃដឹងច្បាស់ថា បើដូច្នោះមានតែខ្ញុំត្រូវលះបង់ព្រះពុទ្ធ។ មនាលភិក្ខុទាំងឡាយ យ៉ាងនេះឯងហៅថាកិរិយាដែលភិក្ខុគ្រាន់តែធ្វើឲ្យជាច្បាស់នៅភាវៈជាអ្នកមានកម្លាំងថយ ប៉ុន្តែសិក្ខាហៅថាភិក្ខុមិនទាន់បានពោលា ភិក្ខុមិនទាន់បានពោលានៅឡើយ។ ម្យ៉ាងទៀត ភិក្ខុអបសុកមិនរីករាយ ចង់ចិញ្ចាក់សមណភាពនឿយណាយធុញទ្រាន់ ពើមរអើមនឹងភាពខ្លួនជាភិក្ខុ ប្រាថ្នាភាពជាក្រហោះ ប្រាថ្នានៅភាពមិនមែនជាសក្យបុត្រ ក៏និយាយឲ្យអ្នកដទៃដឹងច្បាស់ថា បើដូច្នោះមានតែខ្ញុំត្រូវលះបង់ព្រះធម៌ និយាយឲ្យអ្នកដទៃដឹងច្បាស់ថា បើដូច្នោះមានតែខ្ញុំត្រូវលះបង់ព្រះសង្ឃ និយាយឲ្យអ្នកដទៃដឹងច្បាស់ថា បើដូច្នោះមានតែខ្ញុំត្រូវលះបង់សិក្ខា និយាយឲ្យគេដឹងច្បាស់ថា បើដូច្នោះមានតែខ្ញុំត្រូវលះបង់វិន័យ និយាយឲ្យអ្នកដទៃដឹងច្បាស់ថា បើដូច្នោះមានតែខ្ញុំត្រូវលះបង់បាតិមោក និយាយឲ្យអ្នកដទៃដឹងច្បាស់ថា បើដូច្នោះមានតែខ្ញុំត្រូវលះបង់ឧទ្ទេស និយាយឲ្យអ្នកដទៃដឹងច្បាស់ថា បើដូច្នោះមានតែខ្ញុំត្រូវលះបង់ឧបជា និយាយឲ្យអ្នកដទៃដឹងច្បាស់ថា បើដូច្នោះមានតែខ្ញុំត្រូវលះបង់អាចារ្យ និយាយឲ្យអ្នកដទៃដឹងច្បាស់ថា បើដូច្នោះមានតែខ្ញុំត្រូវលះបង់សិទ្ធិវិហារិក និយាយឲ្យអ្នកដទៃដឹងច្បាស់ថា បើដូច្នោះមានតែខ្ញុំត្រូវលះបង់អន្តេវាសិក និយាយឲ្យអ្នកដទៃដឹងច្បាស់ថា បើដូច្នោះមានតែខ្ញុំត្រូវលះបង់ភិក្ខុដែលមានឧបជាស្មើគ្នា និយាយឲ្យអ្នកដទៃដឹងច្បាស់ថា បើដូច្នោះមានតែខ្ញុំត្រូវលះបង់ភិក្ខុដែលមានអាចារ្យស្មើគ្នា និយាយឲ្យអ្នកដទៃដឹងច្បាស់ថា បើដូច្នោះមានតែខ្ញុំត្រូវលះបង់ភិក្ខុអ្នកប្រព្រឹត្តធម៌ដ៏ប្រសើរស្មើគ្នា និយាយឲ្យអ្នកដទៃដឹងច្បាស់ថា បើដូច្នោះមានតែខ្ញុំត្រូវទៅជាក្រហោះ និយាយឲ្យអ្នកដទៃដឹងច្បាស់ថា បើដូច្នោះមានតែខ្ញុំត្រូវទៅជាឧបាសក និយាយឲ្យអ្នកដទៃដឹងច្បាស់ថា បើដូច្នោះមានតែខ្ញុំត្រូវទៅជាអ្នករក្សាវត្ត និយាយឲ្យអ្នកដទៃដឹងច្បាស់ថា បើដូច្នោះមានតែខ្ញុំត្រូវទៅជាសាមណេរ និយាយឲ្យអ្នកដទៃដឹងច្បាស់ថា បើដូច្នោះមានតែខ្ញុំត្រូវទៅជាទេរថី និយាយឲ្យអ្នកដទៃដឹងច្បាស់ថា បើដូច្នោះមានតែខ្ញុំត្រូវទៅជាទេរថីសាវក និយាយឲ្យអ្នកដទៃដឹងច្បាស់ថា បើដូច្នោះមានតែខ្ញុំលែងធ្វើជាសាមណៈ និយាយឲ្យអ្នកដទៃដឹងច្បាស់ថា បើដូច្នោះមានតែខ្ញុំលែងធ្វើជាសក្យបុត្រ។ មនាលភិក្ខុទាំងឡាយ យ៉ាងនេះឯងហៅថាកិរិយាដែលភិក្ខុគ្រាន់តែធ្វើឲ្យជាច្បាស់នៅភាវៈជាអ្នកមានកម្លាំងថយ ប៉ុន្តែសិក្ខាមិនទាន់ហៅថាភិក្ខុបានពោលលានៅឡើយ។ មួយវិញទៀត ភិក្ខុអបសុកមិនរីករាយ ចង់ឃ្លាតចាកសមណភាព ការជាទុក្ខធុញទ្រាន់ខ្ពើមរអើមភាពជាភិក្ខុប្រាថ្នាភាពជាក្រហោះប្រាថ្នាភាពមិនមែនជាសក្យបុត្រនិយាយឲ្យអ្នកដទៃដឹងច្បាស់ថាបើមែនមានតែខ្ញុំត្រូវលះបង់ព្រះពុទ្ធនិយាយឲ្យអ្នកដទៃដឹងច្បាស់ថាបើមែនមានតែខ្ញុំត្រូវធ្វើជាមានតែខ្ញុំត្រូវលែងធ្វើជាសក្យបុត្រនិយាយឲ្យអ្នកដទៃដឹងច្បាស់ថាការបើហេតុយ៉ាងនេះមានមែនខ្ញុំត្រូវលះបង់ព្រះពុទ្ធនិយាយឲ្យអ្នកដទៃដឹងច្បាស់ថាកាលបើយ៉ាងនេះមានតែខ្ញុំត្រូវលែងធ្វើជាសក្យបុត្រនិយាយឲ្យអ្នកដទៃដឹងច្បាស់ថាណាស់ហើយចុះខ្ញុំត្រូវតែលះបង់ព្រះពុទ្ធនិយាយឲ្យអ្នកដទៃដឹងច្បាស់ថាណាស់ហើយចុះខ្ញុំត្រូវលែងធ្វើជាសក្យបុត្រនិយាយឲ្យអ្នកដទៃដឹងច្បាស់ថាហេតុរបស់ខ្ញុំលើកទុកសិនចុះខ្ញុំត្រូវលះបង់ព្រះពុទ្ធនិយាយឲ្យអ្នកដទៃដឹងច្បាស់ថាហេតុរបស់ខ្ញុំលើកទុកសិនចុះត្រូវតែខ្ញុំលែងធ្វើជាសក្យបុត្រមនាភិក្ខុទាំងឡាយយ៉ាងនេះហៅថាកិរិយាក្រាន់តែធ្វើឲ្យជាច្បាស់នៅភាវៈជាអ្នកមានកម្លាំងថយប៉ុន្តែសិក្ខាមិនទាន់ហៅថាភិក្ខុបានពោលលានៅឡើយមួយវិញទៀតភិក្ខុអបសុខមិនរីករាយប្រាថ្នាដើម្បីឲ្យឃ្លាតផុតចាកសមណភាពជាទុក្ខធុញទ្រាន់ខ្ពើមរអើមភាពជាភិក្ខុប្រាថ្នាភាពជាក្រហោះនិងចង់ឲ្យខ្លួនទៅជាអសក្យបុត្រក៏និយាយឲ្យអ្នកដទៃដឹងច្បាស់ថាខ្ញុំរលឹកមាតានិយាយឲ្យអ្នកដទៃដឹងច្បាស់ថាខ្ញុំរលឹកបិតានិយាយអ្នកដទៃឲ្យដឹងច្បាស់ថាខ្ញុំរលឹកបងប្អូនប្រុសនិយាយឲ្យអ្នកដទៃដឹងច្បាស់ថាខ្ញុំរលឹកបងប្រុសខ្ញុំរលឹកបងប្អូនស្រីនិយាយឲ្យអ្នកដទៃដឹងច្បាស់ថាខ្ញុំរលឹកកូនប្រុសនិយាយឲ្យអ្នកដទៃដឹងច្បាស់ថាខ្ញុំរលឹកកូនស្រីនិយាយឲ្យអ្នកដទៃដឹងច្បាស់ថាខ្ញុំរលឹកប្រពន្ធនិយាយឲ្យអ្នកដទៃដឹងច្បាស់ថាខ្ញុំរលឹកញាតិ។